ខ្ញុំមកខាងសោះមិញអនសោះវិតអនសោះខ្ញុំមកបនខ្ញុំបានបនពីឈុំបានខាងមុខនេះខាងមុខនេះខ្ញុំសូមជូនពរយើងជឿសុខជូនពរជូនពរបងប្អូនបងប្អូនទាំងអស់គ្នាដែលមកគ្នាធ្វើដំណើរធ្វើដំណើរទីចិត្តទីឆ្ងាយទីចិត្តទីឆ្ងាយប្រកបដោយប្រកបដោយសុខសុវត្ថិភាពសុខសុវត្ថិភាពបាទសូមអរគុណសូមអរគុណ